អញ្ញាធរជាតិអប្សរាអំពាវនាវដល់ទេសចរឲ្យប្រយ័ត្នចំពោះខ្យល់កន្ត្រាក់ពេលទៅលេងតំបន់អង្គរព័រមីនីឧបត្ថម្ភដោយទឹកលមាសុដាគឺជាទឹកសុដាដែលមានលីលមាដំបងគេដែលមិនធ្លាប់មានពីមុនមកអញ្ញាធរជាតិអប្សរាអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរទាំងអស់ដែលទៅទស្សនាប្រាសាទនៅតំបន់រមណីយដ្ឋានអង្គរត្រូវបង្កើនការប្រុងប្រយ័ត្នចំពោះករណីខ្យល់កន្ត្រាក់ដែលអាចបង្កគ្រោះថ្នាក់ណាមួយដល់
ប្រសាសន៍ថាដោយសារតែស្ថានភាពអាកាសធាតុនាពេលបច្ចុប្បន្ន មានការប្រែប្រួលបណ្ដាលឲ្យមានខ្យល់កន្ត្រាក់ខ្លាំងអាចបង្កទៅ គ្រោះថ្នាក់ណាមួយជាយថាហេតុគ្រប់ពេលវេលាបើទោះបីជាកន្លងមកនឹងបច្ចុប្បន្នមន្ត្រីអាជ្ញាធរអប្សរាតែងតែបានដើរពិនិត្យនិងកាត់មែកឈើដែលប្រឈមហានិភ័យជាប្រចាំក្តីក៏មិនអាចនឹងថាមានអ្វីនឹងកើតឡើងជាមុនដែរដូច្នេះអាជ្ញាធរជាតិអប្សរាសូមអំពាវនាវដល់ប្រជាពលរដ្ឋឬភ្ញៀវទេសចរនិងអ្នកបើករថយន្តដឹកភ្ញៀវទេសចរទាំងអស់សូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់នៅពេលមានករណីភ្លៀងធ្លាក់ ឬខ្យល់ខ្លាំងសូមកុំនៅជ្រកក្រោមដើមឈើឬយករថយន្តទៅចតក្រោមដើមឈើដែលអាចបង្កឲ្យមានគ្រោះថ្នាក់ជាយថាហេតុសូមជម្រាបថាការអំពាវនាវនេះបន្ទាប់ពីដើមឈើមួយដើមបានបាក់រលំត្រូវឡាននៅមុខប្រាសាទប្រៃរូកាលពីល្ងាចថ្ងៃទី20ខែមិថុនាឆ្នាំ2022ប៉ុន្តែពិតជាសំណាងល្អមិនមានប៉ះពាល់ដល់ជីវិតមនុស្សឡើយទឹកល្មាសូដាគឺជាទឹកសូដាដែលមានលីលមាដបងគេដែលមិនធ្លាប់មានពីមុន មកជាទឹកលម៉ាស្រស់ដែលមានជាតិបាហៃ20%នៅពេលដែលយើងបានពិសាទឹកលម៉ាសូដាហើយវាធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយពិសាទឹកលម៉ាសូដាវានឹងបន្ថែមជាតិទឹកដល់រាងកាយរបស់យើងនិងជួយដល់ការរំលាយអាហាររបស់យើងផងដែរព័ត៌មានលម្អិតសូមទំនាក់ទំនងលេខទូរស័ព្ទ 012 36 61 41 49